ដំបងហ៊ុនមានឆ្នាំកន្លងរាសៅមកគ្មានពេលហើយរឿងអភិវឌ្ឍចេះតែឮពីមាត់គេអាញាធំមិនអើពើទេរៀននៅតែជុំបាញ់ញ៉ាំនៅក្នុងសង្កាត់មន្ត្រីធ្វើការប្រើពេលយូររៀងរងចាំរអ៊ូពេលធ្វើលីងខាត់ឯកសារមិនដើសុខភាពលូផ្លូវមកໃສសាឡាយកលែងមកខ្វល់ថាវិកាមិនដោះស្រាយជូនប្រជាគឺមានតែបាំងសង្គ្រោះជាតិមួយដែលមានរោសត់អ្នកសហការមិនដែលរុញរីជួយក្នុងសហគមន៍កុមារជនចាស់ចូលរៀនជំនួយក្នុងក្រានានេះធានាថាដល់ដៃពលរដ្ឋកញ្ញារស់ជាបេក្ខជនបាក់